ជំរាបសួរអ្នកនរគ្នាថ្ងៃនេះមកជួបជាមួយខ្ញុំទៀតហើយក្នុងការសិក្សាគណិតវិទ្យាថ្នាក់ទី10ថ្ងៃនេះខ្ញុំមកកែដល់លំហាត់ទី5បាទនៅក្នុងមេរៀនពហុធាណាយើងកែហើយនៅលំហាត់កខហើយនឹងកឥឡូវយើងចូលមកដល់ខយើងកណនាផ្ទៃក្រឡាហើយនឹងមាត្រដដែលទេឥឡូវយើងសរសេរចម្លើយសំណបាទយើងដាក់ថាកណនាផ្ទៃក្រឡាសរុបនឹងមាននៃរូបបាទអញ្ចឹងដំបូងយើងកណនាផ្ទៃក្រឡាសិនបាទអញ្ចឹងការកណនាផ្ទៃក្រឡានេះបាទយើងមកសម្លឹងមករូបរបស់យើងវិញណាអញ្ចឹងរូបរបស់យើងនេះគឺជាប្លែពីបែតកែងបាទអញ្ចឹងដើម្បីកណនាផ្ទៃក្រឡាវាបានយើងត្រូវកណនាបាទផ្ទៃក្រឡាដែលស្ថិតនៅជុំវិញរូបរបស់យើងហ្នឹងបាទអញ្ចឹងយើងមើលបាទមានផ្ទៃក្រឡាកន្លែងណាខ្លះបាទមានខាងមុខហើយនិងខាងក្រោយបាទមាន2បាទសងខាងនេះ2ទៀតបាន4បាទហើយលើហើយនិងក្រោម2ទៀតគឺ6អញ្ចឹងយើងត្រូវកណនាផ្ទៃក្រឡាទាំង6ផ្ទាំងហ្នឹងហើយយកទៅបូកបញ្ចូលគ្នាគឺឃើញផ្ទៃក្រឡាសរុបបាទនៃរូបហ្នឹងហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការតាងបាទអញ្ចឹងខ្ញុំតាងអឺ S អងនេះបាទតាងនេះយើងដាក់ S អង S អងជាផ្ទៃក្រឡាផ្នែកទី1បាទផ្ទៃក្រឡាផ្នែកទី1គឺខ្ញុំយកផ្ទាំងខាងមុខហើយនិងខាងក្រោយបាទផ្ទាំងខាងមុខនិងខាងក្រោយបាទផ្ទាំងខាងមុខនិងក្រោយគឺមានផ្ទៃក្រឡាស្មើគ្នាអញ្ចឹងខ្ញុំអាចគណនាតែខាងមុខហើយយកទៅគុណនឹង2តែម្ដងបាទអញ្ចឹងយើងគណនាមកបាទអញ្ចឹងផ្ទៃក្រឡាផ្ទាំងខាងមុខនេះយើងគណនាមិនយើងមើលរាងវាជាការ៉េបាទយើងមើលជាការ៉េដែលជ្រុងរបស់វាគឺ 5x ហើយនឹងបាទហើយនឹង 3x បាទអញ្ចឹងដើម្បីគណនាផ្ទៃក្រឡាវាហ្នឹងយកបណ្ដោយគុណជាមួយទៅតឹង 5x យកទៅគុណយកទៅគុណនឹង 3x នេះគឺជាផ្ទៃក្រឡានៃចតុកោណកែងតែយើងមើលផ្ទាំងខាងមុខរបស់យើងហ្នឹងបាទគេមិនយកបាទផ្ទៃក្រឡាដែលស្ថិតនៅចន្លោះកណ្ដាលនេះបាទអញ្ចឹងដើម្បីគណនាផ្ទៃក្រឡាសរុបនៃផ្ទាំងខាងមុខហ្នឹងត្រូវគណនាផ្ទៃក្រឡានៃចតុកោណកែងឲ្យឃើញហើយដកនឹងផ្ទៃក្រឡាបាទនៅចន្លោះកណ្ដាលនេះចេញបាទអញ្ចឹងយើងធ្វើមកបាទអញ្ចឹងបាទគណនាផ្ទៃក្រឡាការ៉េគឺ 5x ទៅគុណជាមួយនឹងបាទគុណជាមួយ 3x បាទគឺឬក៏ 3x គុណជាមួយនឹង 5x បាទហើយដកឲ្យអីវិញបាទដកឲ្យផ្ទៃក្រឡាកណ្ដាលផ្ទៃក្រឡាកណ្ដាលជាផ្ទៃក្រឡាការ៉េដែលជ្រុងរបស់វាគឺ x អញ្ចឹងកាលណាគណនាផ្ទៃក្រឡាគឺផ្ទៃក្រឡាវាគឺ x ការ៉េបាទ x ការ៉េអញ្ចឹងនេះគឺជាផ្ទៃក្រឡានៃផ្ទាំងខាងមុខហ្នឹងហើយបាទផ្ទៃក្រឡានៃផ្ទាំងខាងមុខហ្នឹងហើយដោយ 3x គុណនឹង 5x នេះជាផ្ទៃក្រឡាការ៉េហើយ x ការ៉េនេះគឺជាផ្ទៃក្រឡាដែលយើងមិនយកណាអញ្ចឹងយើងដកចេញបាទអញ្ចឹងប៉ានេះគឺជាផ្ទៃក្រឡានៃផ្ទាំងខាងមុខអញ្ចឹងយើងយកទៅគុណនឹង2បាទដើម្បីរកឃើញផ្ទៃក្រឡាផ្ទាំងខាងក្រោយមួយទៀតបាទបន្ទាប់មកហើយយើងគណនាបន្តទៀតបាទ 3x គុណនឹង 5x បានប៉ុន្មានបានបាទ 15x ការ៉េហើយដកឲ្យប៉ុន្មានដកឲ្យ x ការ៉េគុណទៅនឹង2បាទយើងមើល 15x ការ៉េដក x ការ៉េបានប៉ុន្មានបាន 14x ការ៉េ 14x ការ៉េយកទៅគុណនឹង2ទៀតបាន 28x ការ៉េបាទអញ្ចឹង S អងស្មើនឹង 28x ការ៉េបាទគឺជាផ្ទៃក្រឡានៃផ្ទាំងខាងមុខហើយនិងខាងក្រោយបាទបន្តមកទៀតយើងរកបាទខាងសងខាងវាឬមួយក៏ធ្វើម៉េចក៏បានដែរចង់រកលើក្រោមមុនក៏បានសងខាងមុនក៏បានដែរសំខាន់ធ្វើឲ្យត្រូវឥឡូវ S ដឺខ្ញុំតាងឲ្យផ្ទៃក្រឡាផ្ទាំងសងខាងរបស់យើងនេះបាទសងខាងវាស្មើគ្នាអញ្ចឹងយើងកណនាតែមួយទេបាទកណនាតែ ចតុកោណកែងមួយខាងជាមួយទេ បាទអញ្ចឹងផ្ទៃក្រឡារបស់នេះគឺម៉ាន x គុណនឹងគុណនឹង 3x បាទ x គុណនឹង 3x បាទនេះជាផ្ទៃក្រឡារបស់ចតុកោណកែងផ្នែកខាងផ្នែកខាងស្ដាំចុះផ្នែកខាងឆ្វេងតើមិនធ្វើម៉េចរកឃើញយកគុណនឹង2បាទហើយកណនីបន្តទៀតមកបាទគុណលេខសិនក៏បានដែរ1 3ដង3 3 2ដង6 x គុណ x x ការ៉េអញ្ចឹងបាន6ការ៉េ6 x ការ៉េនេះគឺជាផ្ទៃក្រឡាដែលជាផ្ទៃក្រឡារបស់ទាំងសងខាងរបស់យើងនេះខាងឆ្វេងខាងខាងស្ដាំតាំងអេសត្រជាផ្ទៃក្រឡាបាតលើនិងបាតក្រោមបាទអញ្ចឹងខ្ញុំរកតែខាងលើឯងហើយយកគុណនឹង2ម្ដងណាអញ្ចឹងខាងលើនេះជាចតុកោណកែងដែរបាទមិនដោយវាប៉ុន្មានដោយវា 5x ទៅតឹងវាទៅតឹងវាប៉ុន្មានទៅតឹងវា x បាទអញ្ចឹងកណនីផ្ទៃក្រឡាគឺយក 5x យកគុណនឹងគុណនឹង x បាទខាងលើរកឃើញដើម្បីរកខាងក្រោមឃើញដែរយកគុណនឹង2បាទអញ្ចឹងស្មើ5 2ដង10 x គុណ x x អីការ៉េអញ្ចឹងយើងមើលបាទ S អង S ដឺ S ត្រនេះគឺជាផ្ទៃក្រឡាគ្រប់ផ្នែកទាំងអស់បាទដែលស្ថិតនៅលើរូបរបស់យើងអញ្ចឹងយើងអាចរកយកផ្ទៃក្រឡាទាំង3ហ្នឹងយកបូកចូលគ្នាដើម្បីឃើញផ្ទៃក្រឡាសរុបនៃរូបបាទអញ្ចឹងគេបានផ្ទៃក្រឡាសរុបនៃរូបគឺ S នេះស្មើនឹង S អងបូក S ដឺបូក S ត្រស្មើអីស្មើ28 x ការ៉េបូក6 x ការ៉េហើយបូកនឹង10 x ការ៉េដោយសារតែអថេវា x ការ៉េគ្នាយើងបូកដកតែមួយគុណបាទ28បូក10 38 38បូក6 44អញ្ចឹងបាន44 x ការ៉េនេះជាផ្ទៃក្រឡាសរុបអញ្ចឹងដូចនេះមកតង់មកដូចនេះផ្ទៃក្រឡាសរុបនៃរូបគឺ44 x ការ៉េបាទយើងបន្តចូលទៅដល់ការគណនាមាត្របាទមាត្រជាទូទៅមាត្ររូបមន្តវាគេតាំងដោយ V បាទ V នេះជាមាត្របាទ V ស្មើអី V វាស្មើនឹងផ្ទៃក្រឡាបាតគុណទៅនឹងកម្ពស់បាទផ្ទៃក្រឡាបាតគុណនឹងកម្ពស់អញ្ចឹងយើងមើលបាទនៅក្នុងចតុកោណអឺប្រឡេពីបែបកែងរបស់យើងនេះយើងកំណត់មួយណាជាផ្ទៃក្រឡាជាផ្ទៃក្រឡាបាតហើយមួយណាជាកម្ពស់បើសិនជាយើងកំណត់ផ្នែកខាងលើជាបាតបាទណាផ្នែកខាងលើជាបាតអញ្ចឹងបានន័យថាប្រវែង 3x នេះគឺជាកម្ពស់ហើយមែនទេព្រោះ 3x វាភ្ជាប់ពីបាតលើទៅបាតបាតក្រោមបាទហ្នឹងណាតែបើសិនជាយើងកំណត់ផ្ទាំងខាងមុខនេះជាបាតបាទផ្ទាំងខាងមុខជាបាតអញ្ចឹងយើងត្រូវកម្ពស់វាគឺ x ណាពីវ៉ៃនេះទៅវ៉ៃនេះជាកម្ពស់វាភ្ជាប់ពីបាតមួយទៅទៅបាតមួយទៀតអញ្ចឹងហ៎អញ្ចឹងឥឡូវខ្ញុំសូមបាទកំណត់បាទកំណត់អាផ្ទាំងខាងលើនេះជាផ្ទៃក្រឡាបាតបាទណាអញ្ចឹងផ្ទៃក្រឡាបាតស្មើអីផ្ទៃក្រឡាបាតជាចតុកោណកែងបណ្ដោយគុណតឹងបណ្ដោយ 5x ទៅតឹងទៅតឹង x ណាបាទហើយគុណនឹងកម្ពស់កម្ពស់កម្ពស់ប្រវែងប្រវែងនេះមានអឺ រង្វាស់ប៉ុន្មានរង្វាស់គឺ 3x បាទនេះគឺជាមាត្រសរុបបាទនៃប្រឡេពី8កែងតែវាមិនមែនជាមាត្រសរុបនៃរូបទេដើម្បីកណនាមាត្រសរុបនៃរូបបានយើងត្រូវមើលចន្លោះកណ្ដាលនេះបាទយើងត្រូវកណនាមាត្រសរុបនៃប្រឡេពី8កែងហើយយើងដកឲ្យមាត្របាទនៃអឺរូបបាទដែលចន្លោះដែលយើងមិនយកនេះចេញណាបាទអញ្ចឹងមាត្រវាប្រមាណបាទមាត្រវាគឺយកផ្ទៃកាឡាបាតយកទៅគុណនឹងកម្ពស់ដែរអញ្ចឹងផ្ទៃកាឡាបាតគឺថាខាងមុខនេះខ្ញុំកំណត់ជាផ្ទៃកាឡាបាតណាផ្ទៃកាឡាបាតវាប្រមាណផ្ទៃកាឡាបាតវាគឺ x ការ៉េបាទបាទហើយកម្ពស់វាកម្ពស់វាភ្ជាប់ពីនេះទៅនេះដែរណាអញ្ចឹងប្រវែងហ្នឹងប្រហែលគឺ x បាទនឹង x អញ្ចឹងមើលបាទ V ស្មើនឹងផ្ទៃក្រឡាបាទផ្ទៃក្រឡារបស់រូបណាផ្ទៃក្រឡារបស់រូបរបស់យើងអញ្ចឹងវាស្មើនឹងអីផ្ទៃក្រឡារបស់រូបស្មើអីផ្ទៃក្រឡារបស់ចតុកោណអឺប្រលីពេលផ្កាយទាំងមូលបាទដកឲ្យផ្ទៃក្រឡាដែលមិនយកចេញណាអញ្ចឹងយើងសម្រួលមកបាទនេះគុណលេខសិន5 3ដង15បាទ x គុណនឹង x x ការ៉េ x ការ៉េគុណនឹង x ទៀតបាន x គីបបាទដកឲ្យ x ការ៉េគុណ x បាន x គីបបាទ15 x គីបដក1ដក x គីបទៅសល់14 14 x គីបបាទអញ្ចឹងនេះគឺជាមាត្រសរុបបាទនៃរូបរបស់យើងហើយអញ្ចឹងយើងអាចឆ្លើយដូចនេះបានដូចនេះបាទមាត្រសរុប នៃរូបគឺ v ស្មើនឹង14 x គីបបាទអញ្ចឹងលំហាត់ខរបស់យើងចប់ប៉ុណ្ណឹងហើយលំហាត់ទី5ក៏ចប់តែប៉ុណ្ណឹងដែរបាទអញ្ចឹងវីដេអូរបស់យើងបាទក៏សូមបញ្ចប់តែត្រឹមហ្នឹងហើយអធ្យាស្រ័យផងរាល់កំហុសឆ្គងកន្លែងណាមួយហើយបើសិនជាអត់យល់កន្លែងណាមួយអាច comment នៅខាងក្រោមវីដេអូបាទបាទសូមអរគុណសូមជម្រាបលា។